ម្រាបសួរប្រិយមិត្តទូទាំងសិកជនទាំងអស់គ្នាដែលតែងតែតាមដានសារព័ត៌មានថ្មីថ្មីថ្ងៃនេះនាងខ្ញុំហួឆេងសេមយើងនឹងទៅសម្ភាសជាមួយយុវជនម្នាក់ដែលមានឈ្មោះថា M David ដែលគាត់បានសិក្សានៅ Department ប្រព័ន្ធសុខស្ាយដែលហៅកាត់ថា DMC យើងចង់ដឹងថាតើគាត់មានវិធីសាស្ត្រអ្វីខ្លះដើម្បីប្រឡងចូល DMC តោះយើងទៅជួបជាមួយគាត់ទាំងអស់គ្នានៅថ្នាក់ទី12ក្រសួងបានចែកនៅក្រដាស់ដែលតេតឹងទៅនឹងអាហារូបករណ៍អំពីសកលវិទ្យាល័យនានាហើយនៅពេលនេះផងដែរសិស្សនិស្សិតអាចដាក់អាហារូបករណ៍មកកាន់ Department DMC ដែលហៅឈ្មោះពេញថាប្រព័ន្ធសុខស្ាយនិងសារគមនាគមន៍ប៉ុន្តែចំពោះសិស្សនិស្សិតសិស្សសានិស្សិតដែលពុំបានដាក់អាហារូបករណ៍នៅវិទ្យាល័យទេអាចរងចាំព័ត៌មានអំពី Department DMC គួរបញ្ជាក់ផងដែរចំពោះការប្រឡងគឺចែកចេញជា2ផ្នែកគឺការប្រឡងជាភាសាខ្មែរនិងភាសាអង់គ្លេសចំពោះភាសាខ្មែរគឺជានិយាយអំពីវប្បធម៌ទូទៅនិងមានសំណួរដែលតាក់ទងនឹងព័ត៌មានជំនាញប្រទេសយើងដើម្បីសរសេរសំណេរនៅក្នុងវគ្គប្រឡងជាភាសាអង់គ្លេសឲ្យបានល្អយើងគួរតែអានព័ត៌មានទាំងក្នុងព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិឲ្យបានច្រើនដើម្បីទទួលបាននៅចំណេះដឹងបន្ថែមនៅពេលយើងសរសេរហើយកុំឲ្យខុសទៅនឹងប្រធានបទរបស់យើងនៅក្នុងវិញ្ញាសាភាសាអង់គ្លេសមានតាក់ទងទៅនឹងវេយ្យាករណ៍ចំណេះដឹងទូទៅនិងសំណេរអត្ថបទបន្ទាប់ពីយើងបានជាប់តង់ទី1ដែលជាតង់សរសេរនេះហើយយើងនឹងរងចាំលទ្ធផលបន្ទាប់ពីទទួលបានលទ្ធផលថាយើងជាប់ហើយយើងនឹងឈានទៅចូលទៅដល់តង់ទី2ដែលជាតង់សម្ភាសហើយនៅពេលដែលយើងសម្ភាសនេះគេនឹងមានការសួរសំណួរដូចជាហេតុអ្វីថាហេតុអ្វីយើងចង់ចូល DMC ហើយហេតុអីបានជាយើងស្រឡាញ់មុខវិជ្ជានៅទីនេះហើយមុខវិជ្ជាដែលយើងស្រឡាញ់នោះជាមុខវិជ្ជាអ្វីហើយមុខវិជ្ជានឹងអាចជួយអ្វីដល់សង្គមខ្លះហើយបន្ទាប់មកគេអាចសួរតាក់ទងទៅនឹងចំណេះដឹងទូទៅរបស់យើងតាក់ទងទៅនឹងសាលានិងអំពីព័ត៌មានដែលយើងធ្លាប់អានថ្មីថ្មីបន្ទាប់មកគេនឹងសួរសំណួរតូចតូចទៀតតាក់ទងទៅនឹងខ្លួនយើងផ្ទាល់